กรุดกุนขมายกูที่ปีได้เจกูมาราธอนอันตรายเจดันดามปีรวันเบ็ดจมรูตึกตีมุยราวน์วันกดจราจรตัวสนามในตึกตีมุยมองโกคิวกลาโจมปีแคทจุปาสะรีไอบองกุลกรอมเอาไว้เรียบรุ่งเรืองมาเอาไว้เรียบมาบอมอนลือชั่วดังแต่เรียบมาไว้เรียบเอาให้ตอดวิ่งปีเอาไว้เรียบตอดตามปีบุกขายนายกายจิมเนี่ยวิ่งปีเอาไว้เรียบตอดตามปีเอาไว้เรียบนะลูกครูสูงปัญญาทากดจ้องไอ้เสือกดชนะนะมากดจ้องไอ้เสือบานเปลี่ยนนั่นเก้นะกรอนดักมวยในกลุ่มคลับมาสำหรับเอาไว้เรียบมวยได้สนามระบอปูขาวนายแกยิ้มจะสนามมวยเตี้ยจุกกุ้งระบอเอาไว้เรียบมาจุกกุ้งโดยคดีซองโดยคดีจุกกุ้งระบอเอาไว้เรียบจุกกุ้งระบอปูขาวจับกัดบรูลอะไรดีมาเตะบุตรเตี้ยมาจับกูนี่รัตทีกิงกงป่าบริหารตัวสนามที่ปูขาวมาลูกจุนตำนานเตียงเย็นมาใบเจงสันมาไว้ดอกปีชนะดอกใบชนะป่าพายกันเนี่ยตัวช่วยปีปูขาวนะการยืมมือได้สตาร์ระบอไว้รีบตัวสตาร์มือติดมาจับกระดิ่งจ่าจุงปีเอาไว้รีบจุงกุ้งระบอบุกโกคิวจุงกุ้งระบอไว้รีบโลกอัญญากระดาษใบตัวสนามปีบูคาตัวเวปีเอาไว้รีบตัวเวเอาไว้รีบจับจึงตัวสองสนามปีบูคาเทะเวปีเอาไว้รีบตัวสนามมือติดตัวสนามสองระบาบูคาจับเกลียติงดุลออดไอตีตื้อบุตรมวยได้สนามระบาบูคาโจจับเกลียบาตีกัดปีเอาไว้รีบจ่าจุกงปีบูคาจุกงเอาไว้รีบอายาบูคาจับดุลตาเธอมันดังมาเกินมาตัวสนามมาต่อติดมาต่อสนามปีบูคาตัวช่วยปีเอาไว้รีบตัวสนามปีบูคาน่ะตัวสนามบูคาเมื่อได้สนามระบอไว้รีบอาบายเรียบตามว่ากิจจงปีน้องมินชนะมินจังอะไรปากขยมมาลองเมื่อบุกเอาอ่ะเมื่อได้ช่วยแง่โดยคดีตอดโดยคดีเมื่อได้ตามมาระบอบายเรียบอาบายเรียบได้ตามบุกเอาจอดถอยสังคุมโดยประยัดประยัยโดยคดีตอดตามเปียบายเรียบเมื่อได้ตามปีบุกเอาตอดตามบุยติดตอดตามปีบุกเอาตอดช่วยเปียบายเรียบตอดตามระบอบายเรียบไทยตอดช่วยบุยติดอัดจอมโกได้เทะช่วยระบาไว้เรียบบุญไอช่วยสองระบาบุกคาจับตึกตีมุยแอนอราวน์วันบ่าวคนจับตึกตีมุยตลอดประชุมคดีจีทำไมมาตัวสนามเพียงสำคัญในขนมตึกตีมุยได้สำเร็จสำเร็จในกรมการเงินบ่อยงได้họจะจุกงกับแต่เปียโนเฉยมาพบลูกโจลบานปีได้ปีเอาไว้เรียบรุ่งเรืองไว้กัดมาเป็นปีบุกเขาตดกัดเอาไว้เรียบรุ่งเรืองตดกัดเกลียดก้อมจับจูงจุบยกมาได้โจลปูตึกตดกัดเกลียดก้อมสองไม่เอาไว้เรียบจับจูงจุบนะhọต้องดำดงจุบบ่ารุ่นจับกัดบอกดูเทะปัดดัชตุลเจ้าปีเอาไว้เรียบถอยกระดันเทะปีเอาไว้เรียบบ่าบ่อจุกงห่อมวยปีเอาไว้เรียบภูเขาเกิดพอเอาโจตักทีปีเนื้อตึกยิงกล่าวสักกันเอากรุดกุนขมายกูที่ปีได้เจกูมาราธอนอันตรายเจดันดามปีรวันเบ็ดจมรูตึกตีปีราวน์ทูตึกตีปีโจมาต่อมาระเบียงเนี่ยตึกปีภูเขาบุกคุลคิวภูเขานากาชิมกลาคอมอปิลาวมาในข้างปาเซจับปาสะประเทศลาวจะจุกงปีภูเขาจุกงเอาไปเรียบจุกงระบอบไปเรียบภูเขาตุลจุกงจบตุลจบเอาจะจุกงปีเอาไปเรียบจะจุกงปีเอาไปเรียบอะไรเงี้ยกระอะไรเงี้ยเคลียร์มันติดดาวโจปีภูเขาลูกโจมาบันไดตดกัดเดือนก็อมซองตะเวนปีเอาไปเรียบภูเขาต่างคมอยู่บนต้นตดเรือมวยไปเรียบโจมาลูกโจมันปีไหนตดกัดปีเอาไปเรียบมันว่าภูเขาลูกโจช่วยจะสนับสนุนให้แทนช่วยมือที่ตดกัดมาเจอระบอบภูเขาจับเกี่ยวจะจุกงปีเอาไปเรียบ
ដល់ចូលជាបន្តទៀតបាទអ្នករាជយាយក៏ឲ្យចូលជាបន្តបញ្ចាត់ដូចគ្នាទាត់បានម្នាក់មកជើងឆក់បានម្នាក់មកដៃគាត់ឲ្យរៀបរៀងខ្ពស់ជាងចូលបានពេញជាប់ចាត់ជើងក្រោមទាត់កាត់ជើងក្រោមចាប់ជើងជប់យកបានពីដៃពីមុខហៅបាទហើយក៏បន្លែជើងទៅវិញបន្លែជើងទៅវិញហត់ធាក់មួយពីឲ្យរៀបមុខហៅធាក់ដែរទៅធាក់បណ្ដោឲ្យរៀបធាក់មួយដែរមុខហៅទាត់កាត់ជើងក្រោមទាត់សងមិនឲ្យរៀបលុកចូលបានម្នាក់ស្ដាប់ចាប់ធាក់ចាក់ជង្គង់ពីឲ្យរៀបជង្គង់មុខហៅជង្គង់មុខហៅហើយជង្គង់ឲ្យរៀបគូកែងកាត់អាស្ដាំមួយបាទគុំចេញពីក្រៅឲ្យទាត់កាត់គ្រៀតកុំអាមេទាត់ទៅវិញពីឲ្យរៀបញាក់បានតែសិនទាត់គ្រៀតកុំទាត់គ្រៀតកុំពីជើងស្ទូនឲ្យរៀបទាត់បានមួយជើងសងទៅវិញឲ្យរៀបទាត់ពូខៅទាត់វិញបោះជង្គង់ហោះមួយទាត់កាត់គ្រៀតកុំពីពូខៅណែលោតតឲ្យរៀបជុកបានម្ដាយឆ្វេងពីពូខៅគប់កែងស្ដាំចាក់ជង្គង់ពីឲ្យរៀបតែលូកចូលបានម្ដាយរបស់ពូខៅចាប់ទាញមកចាក់ជង្គង់ពីបកលនៅគ្រៀតបកលកុំបាទនៅគ្រៀតបកលកុំបាយរៀបដល់ចូលជាបន្តពូខៅថយតិចនៅលូកចូលបានម្ដាយស្ដាំចាប់ទាញចាក់ជង្គង់បាទរសារបាយរៀបរៀងខ្ពស់ចេញជាងយ៉ាងពូខៅរៀបមកបានតែចាំមិនថយទប់សិនបាទថយរកទីទួលសុវត្ថិភាពញាក់បានតិចទាត់កាត់ជើងក្អប់យកបានម្ដាយទាត់លើមួយពីអវ័យរៀបគប់កែងរបស់អវ័យរៀបចាក់ជង្គង់មួយអូយដល់ចំទ្រូងដេញតាមបោះជង្គង់ជើងចេញក្រៅហើយទាត់បានមួយជើងពីរបាទពូខៅយ៉ាអវ័យរៀបថាតែកុំឲ្យថយពេកពូខៅណាខ្ញុំហត់នឹងដេញតាមណាតែពូខៅថាអត់ទេបើខ្ពស់ជាងខ្ញុំថយតែតិចទេបាទថយតែតិចតែឥឡូវអវ័យរៀបសុំថយវិញពូខៅដល់ចូលវត្តស្នែកក្បីចូលពួរទឹកអវ័យរៀបបាញ់កាត់លើបានបាទញាក់បានតិចសិនហេចូលពូខៅអាមេជើងទាត់កាត់គិតក្អមចាប់ជើងជប់យកបានម្ដាយចាប់ចាក់ជង្គង់របស់អវ័យរៀបគូកែងកាត់ខ្លីកែងរបស់ពូខៅចាប់ទាស់ជង្គង់ជាប់បញ្ញាកដាលញ៉ៃសិនញ៉ៃចៃបន្តការប្រកួតបុកបន្តទៀតលោតដល់គិតផុតពីបាទពីអវ័យរៀបយកកោខ្លួនធាក់បានម្នាក់មួយជើងដល់ចូលម្នាក់ធាក់ម្នាក់ទាត់ពូខៅទាត់អវ័យរៀបរងរឿងបាប់ជាយាមធាក់ចេញជើងចាប់អប់ចាប់កាច់បោកដួលភីងញ៉ាកដាញ៉ៃឲ្យបន្តការប្រកួតសិនដល់ចូលពីអវ័យរៀបជាបន្តទៀតដល់ចូលពីរៀបទាត់បានមួយជើងរបស់ពូខៅអវ័យរៀបបិទបាំងចិត្តទាត់បានមួយជើងទាត់កាត់យឹកក៏អមមកចាប់ទាញកកមកញ៉ាកដាញ៉ៃទៀតឲ្យក៏ឲ្យបន្តការប្រកួតអវ័យរៀបនៅបន្តការដល់ចូលមកចតារបស់ខ្លួនចង់បានពៀនចូលក្លឹបអភិរក្សគុណខ្មែររងរឿងបានមួយគេដែរចប់ទឹកទី2 end of round 2បាទអរគុណច្រើនប្រិយមិត្តទស្សនិកជនបាទយើងទស្សនារូបភាពការពីទឹកទី2សំខាន់ត្រង់នេះបាទដើរចូលពីកីឡាករអវ័យរៀបរុងរឿងបាទស្ទុះចូលមកក៏ប៉ុន្តែបាទលុកកណាប់ដៃស្ដាំរបស់បាទប៊ូខៅឡាវញាក់ចូលបន្តិចមកបាត់ទាត់គ្នាប្រាស់ម្នាក់មួយជើងបាត់ទាត់បាទសៃពីកីឡាករប៊ូខៅអវ័យរៀបរុងរឿងស្ទុះចូលបាទជង្គង់ជ្រែកវេហាបានល្អមែនទែនញាក់មកបន្តិចត្រង់នេះបាត់ទាត់ស្ដាំរលាស់ស្អាតបាទទាញមកជាជីមក្រៀកមកបាទម្នាក់ចេញកៃម្នាក់ចេញជង្គង់បាត់ដោតជង្គង់របស់អវ័យរៀបរុងរឿងបាទមានមកសម្រាប់ការប្រកួតពីទឹកឡងទៅក្រៅសឹកអៅគ្រុតគុណខ្មែរគូទី2ដែលជាគូម៉ារ៉ាតុនអន្តរជាតិដណ្ដើមពានរង្វាន់វគ្គជម្រុះទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round បាទអោបគ្នាស្វាគមន៍គ្នាមួយសិនបាទពីទឹកកន្លងទៅប្រហាក់ប្រហែលគ្នាអញ្ចឹងថាអាចថាសម្រេចនៅក្នុងទឹកទី3នេះក៏ថាបានបាទព្យាយាមអូយបាទអោបចកេះកាច់ពីកីឡាករបួខៅបាទមកពីខេត្តចំប៉ាសាក់ទីក្រុងប៉ាសេតែដើរចូលទៅពីកីឡាករបួខៅបាទទឹកនេះបួខៅលែងថយបួខៅដើរចូលនេះម្ដងមកក្តាប់ដៃចូលចាប់ទៅសេជង្គង់របស់អវ័យរៀបរុងរឿងបាទជង្គង់របស់អវ័យរៀបទាញមកបាទរុញផ្ដួលបន្តទៀតរបស់បាទបួខៅបាទបួខៅនេះគេថាគេមកលើនេះគឺគេហាត់ពេញហើយបាទតតតាពីការមកពីប៉ះជាមួយនឹងគិញគុំគឺថាគេមកចំនួនកីឡាករប៉ែនការវេសវ័នបាទអញ្ចឹងចាំមើលថាការហាត់ពេញនេះអាចថាធ្វើបានល្អឬក៏អត់បាទរុញផ្ដួលជាលើកទីថាដូចជាលើកទី3ហើយសម្រាប់កីឡាករបួខៅបាទទាត់ឆ្វេងរបស់អវ័យរៀបរុងរឿងបាទបត់ពិសោធន៍ជាង10ដងដូចគ្នាបាទសៃបានពីជង្គង់របស់អវ័យរៀបលោកកញ្ញាកដាលគឺលោកគ្រូជួនសំណាងចាប់បបែកបាទលោកគ្រូជួនសំណាងនេះក៏បានទៅចូលរួមនៅក្នុងការផ្សព្វផ្សាយគុណខ្មែរនៅឯប្រទេសឡាវតាមរយៈក្រុមហ៊ុនវឌ្ឍនៈនេះក៏ច្រើនដងដូចគ្នាបាទអោបចកេះជាប់លោកគ្រូជួនសំណាងចាប់បបែកសាជាថ្មីបាទនៅណាដើរចូលអវ័យរៀបចូលដេសិនទេផ្លាសេយ៉ាបាញ់ចេអូបាទដូចជាបកោសយូត្រខនជាមួយនឹងខ្សែរុំដៃដេចបាទសូមលោកគ្រូជួនសំណាងឲ្យលោកគ្រូសួងបញ្ញាបាទជួយសម្រួលដេសិនបាទទាញផ្ដាច់ត្មងមកខ្មោចខាតពេលបាទគូជំរុះផងបន្ត continue បាទឥឡូវនេះយើងបន្តទស្សនាការប្រកួតបន្តទៀតពុកម៉ែបងប្អូនហូជុនគូនេះមួយបាទទាត់ស្ដាំរបស់បួខៅបាទទាត់ប្រច្រាស់គ្នាម្នាក់មួយជើងអវ័យរៀបរុងរឿងចូលចាប់ដោតជង្គង់ទៅមកជង្គង់អោបជាប់បាទអោបចកេះជាប់ធ្វើអ្វីអត់បានទេលោកគ្រូជួនសំណាង
បាទឲ្យបន្តការប្រកួតនៅលើផ្ទៃសង្វៀនរបស់គ្រុឌគុណខ្មែរស្ទូចូលទៅបាទរវងប្រចាំស្ដាំបាទដោតហើយក៏បាទគេហៅថាដោតបានមកជង្គង់ព្យាយាមទល់ដោតមកជង្គង់ចាក់សោជាប់បាទស្ទូចូលមកទៅអីចាចាប់ជើងបានទាត់មកជើងស្ដាំរបស់បាទប៊ូខាវអាវ៉ៃរៀបកំពុងតែដើរចូលវិញម្ដងបាទប្រើកណ្ដាប់ដៃឆ្វេងស្ដាំទាត់ឆ្វេងអាវ៉ៃរៀបបាទចូលចាប់ណែដោតជង្គង់របស់អាវ៉ៃរៀបគួរជាងដែរទាញក្បាលបានមកចាក់ជង្គង់របស់អាវ៉ៃរៀបអូយបាទលោកគ្រូសួងបញ្ញាផ្ទះដៃប្រើបក់ដៃមកថាអាវ៉ៃរៀបចូលទៀតកូនឥឡូវនេះបាទប៊ូខាវគេថាថយតាមវេយ្យាករណ៍ថយទាត់អោបជាប់រុញកាច់បដួលណែថាសំខាន់គឺថាកីឡាករប៊ូខាវនេះគឺថាដោយរឿងកម្លាំងជាងឬគឺថាគាត់មានបច្ចេកទេសឬគឺថាភាពប៉ិនប្រសប់នៅក្នុងការកាច់បដួលបានជាងបាទឥឡូវនេះទៅជាបន្តយ៉ាងណាទៅហើយបាទចូលទៅដល់ជ្រុងសង្វៀនបាទព្យាយាមបាទដកដង្ហើមមួយសម្រួលអារម្មណ៍ស្ទុះចូលបាទគណៈដែលវិរៈហោះហើរជាមួយនឹងរិទ្ធីគីងកុងក៏ត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការប្រកួតជម្រុះជាបន្តបាទគូក្រោយបាទឥឡូវនេះយើងទស្សនាការប្រកួតទឹកផ្ដាច់ព្រាត់យើងจะមើលថាអ្នកណាឡើងទៅវគ្គផ្ដាច់ព្រាត់ជាបន្តទៀតសិនបាទទាត់ស្ដាំបាទអោបចកែជាប់ទាញមកបំរុងរួចបដួលប៉ុន្តែបាទលោកគ្រូជួនសំណាងបាទស្ទុះទៅបំបែកហើយបាទចូលទីអវ៉ៃ ទឹកទី3ត្រូវបានបញ្ចប់ បាទចប់ទឹកទី3បាទចំណាគឺជាអ្នកបាទស្រឡាញ់នៅវិស័យកីឡាវិស័យក្បាច់គុណដូចគ្នាអញ្ចឹងការប្រកួតចប់គឺសំពះសុំទោសគ្នាបាទទោះបីជាថាម្នាក់កីឡាករឡាវម្នាក់កីឡាករកម្ពុជាគុណខ្មែរក៏ដោយក៏ប៉ុន្តែសង្វៀនប្រកួតគ្រុឌគុណខ្មែរដូចគ្នាកីឡានាំមកនៅសាមគ្គីភាពភេទរភាពនាំមកនៅសុខសន្តិភាពបាទយើងจะមើលថាបាទតើកីឡាកររូបណាដែលនឹងឡើងទៅវគ្គផ្ដាច់ព្រាត់រំចាំការប្រកួតជម្រុះរបស់វិរៈហោះហើរជាមួយនឹងកីឡាកររិទ្ធីគីងកុងបាទយើងទស្សនារូបភាពជាយើងទាំងអស់គ្នាពុកម៉ែបងប្អូនបាទសម្រាប់ប្លង់ល្អពីក្រុមការងារបច្ចេកទេសរបស់ស្ថានីយទូរទស្សន៍ជាតិកម្ពុជាបាទជង្គង់ឆ្វេងរបស់អាវ៉ៃរៀបទាត់ស្ដាំរបស់ប៊ូខាវបាទរវងប្រចាំឆ្វេងនេះអាវ៉ៃរៀបក៏បដូរកណ្ដាប់ដៃទៅមកដូចគ្នាចូលណែនដូចគ្នាបាទបោះជង្គង់កាត់របស់ប៊ូខាវចាប់អោបចកែជាប់បាទបន្ទាប់ពីអោបចកែជាប់កាត់ចូលមកប្លង់ត្រង់នេះបាទទាត់ប្រច្រាស់គ្នាម្នាក់មួយជើងកណ្ដាប់ដៃរបស់អាវ៉ៃរៀបបាក់កែងក្នុងរបស់ប៊ូខាវចូលចាប់មកទាញបួងក្បាលបានចាក់បានមកជង្គង់របស់អាវ៉ៃរៀបបាទធាក់ឆ្វេងមួយរបស់អាវ៉ៃរៀបស្ទុះចូលទៅទាត់ស្ដាំចាប់ជើងបានបលុកកណ្ដាប់ដៃស្ដាំគេហៅថារវងប្រចាំស្ដាំហើយក៏រុញផ្ដួលរបស់កីឡាករប៊ូខាវបាទការប្រកួតពេញ3ទឹកពុកម៉ែបងប្អូនគិតថាកីឡាកររូបណានឹងឡើងទៅវគ្គផ្ដាច់ព្រាត់បាទក្រហមឬខៀវអ្នកណានឹងឡើងទៅវគ្គផ្ដាច់ព្រាត់ក្រហមឬខៀវបាទអរគុណច្រើនសូមប្រគល់ភារៈនេះជូនគណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលជាផ្លូវការជូនបានបាទសូមអរគុណកីឡាករបង្គោខៀវប៊ូខាវណាកាជីមមកពីប្រទេសឡាវគណៈកីឡាករបង្គោក្រហមដោយពិនទូទទួលយកធម៌ពលគ្មានជាតិហ្គាជាមួយគ្រុឌជួឆើត